ព <coughs> ban ្រឹទ្ធសភាកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះបេប៉នទៅនឹងលោកសុកលូអភិបាលខេត្តបាត់ដំបងបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅថ្ងៃទី5ខែមិថុនាឆ្នាំ2022នេះថានៅសង្កាត់អោចាក្រុងបាត់ដំបងលទ្ធផលរបស់ឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អនាទី5នេះកណបបប្រជាជនកម្ពុជាបានឈ្នះលើគណបបផ្សេងដោយទទួលបានជាង4000សម្លេង លោកសុកលូអភិបាលខេត្តបាត់ដំបងបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យបានដឹងនៅថ្ងៃទី5ខែមិថុនាឆ្នាំ2022នេះនៅសង្កាត់អូចាក្រុងបាត់ដំបងហើយលទ្ធផលរបស់ឆ្នោតក្រុមប្រឹក្សាគុំសង្កាត់អាណត្តិ5នេះគណៈបកប្រជាជនកម្ពុជាបានឈ្នះលើគណៈបកផ្សេងទៀតដោយទទួលបានជាង4000សម្លេង សូមជម្រាបថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់អនាទី5ឆ្នាំ2022នេះត្រូវបានប្រព្រឹត្តទៅប្រកបដោយតម្លាភាពនិងយុត្តិធម៌ត្រឹមត្រូវហើយប្រជាពលរដ្ឋមកចូលរួមបោះឆ្នោតដោយគ្មានការបង្ខិតបង្ខំនោះឡើយដោយល اي ស្ថានភាពសន្តិសុខនិងសន្តិភាពទៅនៅក្នុងការបោះឆ្នោតនៅទូទាំងប្រទេសគឺមានភាពស្ងប់ស្ងាត់ល្អប្រសើរមិនមានបាតុភូតអវ័យរារាំងនោះឡើយនេះបើតាមការឲ្យដឹងពី ಮಂತ್ರಿ ចាន់ខ្ពស់នៃអគ្គលេខាធិការដ្ឋាននគរបាលជាតិ ដបានថ្លែងប្រាប់បណ្ដាញប៉ដាមានហ្វ្រេសញូការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នេះបានចាប់ផ្ដើមดำเนินការចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលដោយមានគណៈប選យោបាយចំនួន17បានចូលរួមប្រកបដូចចេញដោយដាក់បេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់សរុបចំនួន86092អ្នកក្នុងនោះស្ត្រីមានចំនួន27513អ្នកដោយ list ឃុំសង្កាត់នៅក្នុងអាណត្តិទី5នេះមានចំនួន 1652ហើយចំនួនក្រុមព្រឹក្សាគុំសង្កាត់ដែលនឹងត្រូវជ្រើសរើសយកមកបម្រើការងារនៅក្នុងគុំសង្កាត់សរុបមានចំនួន11622រូបដំណើរការបោះឆ្នោតក្រុមព្រឹក្សាគុំសង្កាត់អាណត្តិ5នេះមានកិច្ចការនៃការបោះឆ្នោតសរុបចំនួន23602ករណីប្រជាពលរដ្ឋមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតសរុបចំនួន9លាន255681អ្នក ស្មើនឹង87.94%នៃចំនួនប្រជាជនកម្ពុជាទាំងអស់ដោយនៅក្នុងនោះស្រ្តីមានចំនួន4,94,832នាក់